បាទស្វាគមន៍បងប្អូនត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយដូចជាបានវត្តមានខ្ញុំយូរដោយសារតែមួយរយៈមុនមានការរវល់ច្រើនអញ្ចឹងទៅកុំឲ្យស្ងាត់នៅ channel អញ្ចឹងខ្ញុំនឹងធ្វើ poster ដែលទាក់ទងជាមួយនឹងម្ហូបម្ដងអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅក្នុង Photoshop ទាំងអស់គ្នាបាទនេះគឺជា poster គំរូដែលយើងនឹងធ្វើជាមួយគ្នានៅក្នុងថ្ងៃនេះអញ្ចឹងយើងចូលទៅបង្កើតនៅសិលកិច្ចការទាំងអស់គ្នាយើងចូលទៅពាក្យថា file យកពាក្យ new ឬក៏ control អក្សរ n ហើយនេះគឺជាទំហំរបស់ខ្ញុំគឺខ្ញុំយក1080 pixel គុណជាមួយ1350 pixel ជាមួយ resolution គឺ300 color mode គឺ RGB អញ្ចឹងយើងចុចពាក្យថា create អូខេអញ្ចឹងដើម្បីឲ្យមានភាពងាយស្រួលដើម្បីឲ្យយើងមើលទៅលើ poster sample របស់យើងផងហើយនឹងយើងធ្វើផងអញ្ចឹងខ្ញុំសូមបង្កើតនៅ artboard តែម្ដងគឺ tool នេះនៅក្នុង move tool អញ្ចឹងយើងឈរទៅលើស្លឹកកិច្ចការហើយយើងអូសវាបែបហ្នឹងទៅកាន់នៅកេរម្ខាងទៀតហើយចុចសញ្ញាបូកទៅខាងណាក៏បានតែខ្ញុំចុចទៅខាងស្ដាំដើម្បីងាយស្រួលមើលអញ្ចឹងartboard ទី1គឺខ្ញុំដាក់នៅរូបភាពដែលខ្ញុំបាន design រួចហ្នឹងដើម្បីឲ្យងាយស្រួលមើលណាគឺខ្ញុំចាប់យកមកដាក់បែបហ្នឹងចុច OK បន្ទាប់មកទៀតខ្ញុំ lock វាទាំង layer និង artboard អញ្ចឹងដើម្បីឲ្យងាយស្រួលមើលអញ្ចឹងកន្លែងនេះយើងនឹងធ្វើជាមួយគ្នាហើយខ្ញុំចូលទៅលើ artboard 2ឬក៏ artboard 2ហ្នឹងដើម្បីធ្វើអញ្ចឹងខ្ញុំបង្កើតនៅ group មួយហើយ group ហ្នឹងខ្ញុំទាញចូល artboard 2ហើយខ្ញុំ double click ដើម្បីសរសេរនៅឈ្មោះដែលខ្ញុំត្រូវការហើយ BG នេះគឺ background ហើយយើងចូលទៅកាន់ adjustment ដើម្បីបង្កើតនៅផ្ទៃការងាររបស់យើងអញ្ចឹងមុននឹងចូលទៅការបង្កើតផ្ទៃខ្ញុំសូមណែនាំបន្តិចទៅសម្រាប់បងប្អូនដែលជា graphic designer ថ្មីយើងចង់ស្វែងយល់ពីការរចនារូបភាពទៅលើ poster របស់រៀមច្បងយើងដតីទៀតអញ្ចឹងជាដំបូងបងប្អូនមើលទៅលើ poster របស់គេសិនអញ្ចឹងណាដូចថាខ្ញុំនឹងយក poster នេះជា sample ចុះអញ្ចឹងបងប្អូនត្រូវរៀនសង្កេតបែបនេះថាទី1poster ហ្នឹងគឺមានទំហំបែបម៉េចដែរទី2 poster ហ្នឹងមានធាតុផ្សំអ្វីខ្លះនៅក្នុង poster ហ្នឹងអញ្ចឹងដូចជានៅក្នុង poster ដែលខ្ញុំធ្វើនេះទី1គឺធាតុផ្សំរបស់វាគឺមានដូចជានេះយើងមើលនៅក្នុងហ្នឹងវាមានកម្មវាមានពណ៌ក្រហមបដិញពីរាងខ្មៅទៅរាងភ្លឺច្បាស់មានកម្មនៅក្នុងហ្នឹងជារង្វង់ហើយមាន text ជាអក្សរពីរជួរមាន logo e-gate មាន logo food panda ហើយមានរង្វង់មួយជាន់ទៀតហើយមានតម្លៃត្រឹមតែជាមួយនឹងតម្លៃ$10ហើយមានមុខម្ហូបមួយមុខមានភេសជ្ជៈជាកាហ្វេមួយកែវហើយនឹងមាន save ពណ៌សមួយទៀតហើយនឹងអក្សរអញ្ចឹងនៅពេលដែលយើងមើលឃើញទាំងអស់ហ្នឹងយើងអាចធ្វើបានដែរប៉ុន្តែនៅកន្លែងនេះគឺវាមាន line លេខមួយទៀតដែលឃើញបងប្អូនភាគច្រើនគឺអាសាប្រើផងដែរអញ្ចឹងយើងរៀនសង្កេតបែបហ្នឹងទៅនៅពេលដែលយើងអាចសង្កេតដឹងទៅលើធាតុផ្សំទាំងអស់ហ្នឹងបានយើងអាចធ្វើ poster ដែលរៀមច្បងឬក៏ poster ផ្សេងទៀតមានភាពងាយស្រួលអូខេអញ្ចឹងកុំឲ្យខ្ញុំបោបាច់ជូរច្រើនពេកយើងនឹងចូលទៅការអនុវត្តទាំងអស់គ្នាអញ្ចឹងទី1យើងបង្កើតនៅ background បើ background នេះគឺយកពណ៌ដូចគេតែម្ដងទៅដោយសារតែខ្ញុំខ្ជិលបង្កើតពណ៌ថ្មីអញ្ចឹងបងប្អូនដែលចង់បង្កើតពណ៌ថ្មីបងប្អូនអាចធ្វើទៅតាមអ្វីដែលបងប្អូនពេញចិត្តដែលជាពណ៌សម្រាប់បងប្អូនពេញចិត្តផងដែរអញ្ចឹងយកដូចរបស់គេសិនណាបន្តមកទៀតខ្ញុំនឹងបង្កើត layer មួយទៀតដើម្បីបង្កើតនៅកម្មរង្វង់នេះអញ្ចឹងក្នុងការបង្កើតកម្មរង្វង់ហ្នឹងគឺវាមានការធ្វើផ្សេងមានរបៀបធ្វើផ្សេងគ្នាអញ្ចឹងទៅខ្ញុំធ្វើជារបៀបសាមញ្ញមួយទៅចុះអញ្ចឹងខ្ញុំគ្រាន់តែចុចនៅ tool មួយគឺ rectangle tool បដូរ rectangle សំទោសបដូរ rectangle ទៅកាន់
សំដៅបដូរ rectangle ហើយយកពណ៌ដែលបងប្អូនពេញចិត្តណាពណ៌សចុះខ្ញុំយកពណ៌សសិនបន្តមកទៀតបងប្អូនគូសវាអញ្ចឹងទៅគូសទៅតាមទំហំឬក៏ style ពជាបែបណាដែលបងប្អូនពេញចិត្តប៉ុន្តែខ្ញុំគូសអញ្ចឹងទៅគឺខ្ញុំគូស style ច្រើនកុំឲ្យស៊ីពេលណាអញ្ចឹងយើងនឹង copy វាមួយទៅគឺ Ctrl J ហើយ Ctrl T បងប្អូនមើលទៅលើ Anchor Point នេះបើបងប្អូនអត់មានទេបងប្អូននេះ tick កន្លែងនេះដើម្បីទាញវាមកដាក់នៅកណ្ដាលនេះព្រោះថា Anchor Point គឺជាអ្នកទប់លំនឹងនៃវត្ថុឬក៏ object ដែលយើងចង់រំកិលទៅកាន់ទិសដៅផ្សេងដោយមិនចង់រំកិលទិសដៅដែលមាន Anchor Point នៅចំណាអញ្ចឹង Anchor Point វានៅចំគល់នេះអញ្ចឹងកន្លែងនេះគឺវាអត់រំកិលទេវារំកិលតែទិសដៅខាងនេះអញ្ចឹងយើងរំកិលវាមកហើយកម្រិតនេះបងប្អូនចង់បានប្រវែងណាក៏បានដែរអញ្ចឹងយកប៉ុណ្ណឹងហើយយើងចុចOK ឬក៏ Enter ហ្នឹងទៅបន្តមកទៀតបងប្អូនចុចនៅ shortcut Control Alt Shift T ចុចវាបែបហ្នឹងទៅមកប៉ក់ពីប៉ក់រហូតទៅតាមចំនួនដែលបងប្អូនពេញចិត្តអញ្ចឹងយកប៉ុណ្ណឹងណាបន្តមកទៀតខ្ញុំ convert វាទៅ Smart Object ហើយខ្ញុំបដូរវាទៅ Blend Mode Option អានេះវានៅមួយនៅយើងគ្រប់អត់អស់អញ្ចឹងអានេះខ្ញុំទៅម្ដងទៀតណាគ្រប់វាចូលទាំងអស់បែបនេះហើយយើងបដូរកន្លែងសំទោសដោយសារតែគ្រប់មានបងប្អូនគាត់ឆាតនៅក្នុងហ្នឹងអញ្ចឹងសូមអធិស្ឋានអញ្ចឹងយកកន្លែងcolor mode នេះគឺ soft light អញ្ចឹងខ្ញុំ convert វាទៅ smart object ម្ដងទៀតដើម្បីឲ្យ file ហ្នឹងវាស្លាប់តែម្ដងចុះអញ្ចឹងយើងបង្កើតប៉ុណ្្នឹងរួចហើយយើងមើលថាគេមានអីទៀតគឺ save ណាគឺ save អញ្ចឹងខ្ញុំបង្កើតនៅ group មួយទៀតខ្ញុំសរសេរពាក្យថា save ហើយនឹងបង្កើត layer មួយដើម្បីគូសអញ្ចឹងយើងចូលទៅ rectangle tool ដដែលហើយយកពណ៌សដូចគេយើងគូសបែបហ្នឹងទៅបន្តមកទៀតបងប្អូនឃើញវានេះនេះបងប្អូនទាញវាទៅគំនុះទៅតាមអ្វីដែលបងប្អូនចង់អានណាអញ្ចឹងបងប្អូនចង់ឲ្យវារៀងផ្អៀងទិសដៅនៅប៉ុណ្ណាក៏បានដែរដូចជាអត់ចូលសោះនៅក្នុងក្រុមនេះខ្ញុំអត់បើក Telegram ផងវានៅតែ load បានទៀតសូមអធិស្ឋានផងអូខេអញ្ចឹងខ្ញុំយកប៉ុណ្ណឹងហើយយើងទៅយកនៅរូបរបស់យើងណារូបនេះអញ្ចឹងរូបហ្នឹងគឺវានៅលើ shape អញ្ចឹងខ្ញុំបង្កើតនៅក្រុមមួយទៀតគឺ food អញ្ចឹង food ហ្នឹងហើយខ្ញុំចុចនៅ shortcut គឺ Control Shift និង N ដើម្បីបង្កើតនៅ layer ថ្មីមួយឬក៏បងប្អូនចុចកន្លែងសញ្ញាបូកនេះក៏បានដែរអញ្ចឹងគឺខ្ញុំទៅយកនៅរូបភាពម្ហូបហ្នឹងយកមកដាក់តែម្ដងហើយ Control T ហើយបងប្អូនអាចធ្វើការ transform នៅទិសដៅវាបានណាអញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងសិនអូខេអញ្ចឹងយើងដាក់ជាស្រមោលឲ្យវានេះគឺស្រមោលនេះគឺអត់ពិបាកធ្វើទេវាមានវិធីសាស្ត្រច្រើនទៀតអញ្ចឹងនៅក្នុងវិធីសាស្ត្រទាំងអស់ហ្នឹងខ្ញុំសូមប្រើវិធីសាស្ត្រមួយចុះគឺអូខេសំទោសខ្ញុំសូមបិទTelegram បន្តិចបិទឲ្យឆាតចូលដោយសារតែវានេះពេកណាជាស្រ័យអញ្ចឹងទៅអូខេអញ្ចឹងយើងចូលទៅលើរូបម្ហូបរបស់យើងវិញហើយយកពាក្យថា fx ហើយយកពាក្យថា drop shadow អញ្ចឹងកន្លែង drop shadow នេះគឺយើងអាចធ្វើបាននៅក្នុងលក្ខខណ្ឌផ្សេងគ្នាណាយើងអាចអនុវត្តវាទៅលើរូបភាពមួយចំនួនបានទៀតទេវាមានលក្ខខណ្ឌផ្សេងដែលយើងអាចប្រើប្រាស់យើងអាចប្រើអីផ្សេងអញ្ចឹងទៅតាមអ្វីដែលបងប្អូនកែច្នៃណាអញ្
ចឹងខ្ញុំយក opacity 100ហើយ color នេះយករៀងប្រផេះបន្តិចចុះគឺលេខកូដ47ចុច OK ចុច OK ទៀតអញ្ចឹងបងប្អូនយករូបដៃដែលជាម៉ៅរបស់យើងហ្នឹងយកមកដាក់នៅរូបdrop shadow បន្តមកទៀតយើងចុចម៉ៅស្ដាំដើម្បីបង្កើតនៅ layer ថ្មីគឺ create layer ហើយយើងចុចពាក្យថា OK ហើយនេះគឺជា layer ដែលយើងបានបង្កើតចេញពី drop shadow ហើយយើងចុចវាម្ដងទៀតគឺមកខាងស្ដាំ convert to smart object បន្តមកទៀតគឺយើងចូលទៅកាន់ filter យកពាក្យថា blur ហើយយក Gaussian blur អញ្ចឹងបងប្អូនអាចបន្ថែមនៅ radius វាឲ្យធំឬតូចទៅតាមបងប្អូនពេញចិត្តអញ្ចឹងយក 5.4 គឺគ្រប់គ្រាន់ហើយប៉ុណ្ណឹងអូខេអញ្ចឹងយើង link វាទាំងអស់ទៅចុចលើ object របស់យើងចុច shift link គ្រប់អូខេ link ហើយខ្ញុំបង្កើតគ្រប់វាថ្មីមួយទៀតចុះគឺដាក់ថា full ដដែលបន្តមកទៀតខ្ញុំចុចនៅក្រុមមួយទៀតគឺដាក់ថា coffee ហើយចុចនៅកន្លែងសញ្ញាបូកនេះគឺ layer ណាអញ្ចឹងខ្ញុំទៅយកភេសជ្ជៈយើងគឺកាហ្វេមួយកែវទៀតយកមកដាក់អញ្ចឹងនេះគឺរូបកាហ្វេដែលខ្ញុំបាន download ពី website មកហើយយកវាមកធ្វើជា sample concept ណាអញ្ចឹងទំហំវាអត់ជាបញ្ហាទេបងប្អូនអាចដាក់ទំហំប៉ុណ្ណាក៏បានដែរ transform តាមចិត្តអញ្ចឹងខ្ញុំដាក់ប៉ុណ្្នឹងសិនបន្តមកទៀតយើងឈរនៅ layer ខាងក្រោមនេះយើងបង្កើតនៅស្រមោលឲ្យវាមួយគឺខ្ញុំប្រើប្រាស់ឬក៏អក្សរ B ដែលជា shortcut ហើយ opacity 100 flow 100ហើយនឹងពណ៌ខ្មៅអញ្ចឹងយើងចុចវាមកប៉ាក់ទៅហើយ control T ហើយខ្ញុំចុច shift ដើម្បីឲ្យសំប៉ែតទៅតាមអ្វីដែលបងប្អូនពេញចិត្តអូខេហើយអញ្ចឹងបងប្អូនអាចទាញទៅតាមទិសដៅផ្សេងទៀតគ្រាន់តែចុចcontrol ដើម្បីធ្វើការ transform បែបនេះអូខេខ្ញុំប៉ុណ្ណឹងសិនចុះគឺថាប៉ុណ្ណឹងគឺអូខេហើយខ្ញុំចុច shift link ដើម្បីឲ្យវានៅជាមួយគ្នាអូខេនេះគឺរួចរាល់មួយហើយបន្តមកទៀតយើងទៅមើលថា poster នោះវាមានអីទៀតវាមាននេះគឺរង្វង់មូលហើយមានដូចជាបណ្ដេញពណ៌ណាគឺ gradient ប្រភេទ gradient តែវាមានវិធីសាស្ត្រធ្វើផ្សេងគ្នាទៀតអញ្ចឹងគឺរង្វង់មូលនេះគឺវានៅក្រោយសេពូសវានៅក្រោយភេសជ្ជៈកាហ្វេវានៅក្រោយរូបម្ហូបអញ្ចឹងយើងត្រូវបង្កើតនៅក្រុមមួយទៀតគឺយើងបង្កើតបែបនេះបានទេក្រុមនេះអត់បានទេដោយសារតែដល់ពេលដែលយើងបង្កើតក្រុមទៅក្រុមថ្មីវានឹងនៅលើអូតូតែម្ដងអញ្ចឹងយើងចូលនៅលើ background នេះបង្កើតក្រុមថ្មីមួយខ្ញុំ double click ដាក់ថា circle ដើម្បីសម្គាល់ថាវាជារង្វង់មូលហើយខ្ញុំបង្កើតគ្រប់វារួចនិងបង្កើត layer ចោលមួយអញ្ចឹងខ្ញុំប្រើនៅellipse tool បន្តមកទៀតខ្ញុំបដូរពណ៌វាទៅពណ៌រាងក្រហមចាស់ហើយខ្ញុំចុច shift ឲ្យវាស្មើអញ្ចឹងទំហំគឺខ្ញុំយកអញ្ចឹងសិនទៅក្រោយមកទៀតយើងបង្កើតនៅក្រហមនេះគឺវាមិនវាក្រហមពណ៌មួយដែលវាមិនឆ្លុះទៅលើផ្ទៃ background យើងទេមានន័យថាវាជា shape មួយដែលនៅជាន់ទៅលើ shape របស់យើងនេះអញ្ចឹងអត់ពិបាកទេយើងចុច control J បន្តមកទៀតខ្ញុំបដូរពណ៌ណាបដូរពណ៌កន្លែងដែលយើងចុច control J ហ្នឹងគឺ ellipse 1 copy នេះបដូរ fill ពណ៌ទៅពណ៌ក្រហមបែបនេះអញ្ចឹងខ្ញុំចុច control T ដើម្បីបង្រួមវាឲ្យតូចដើម្បីឲ្យយើងវាចេញពណ៌បែបនេះណាអូខេបន្តមកទៀតគឺខ្ញុំអត់ចង់ធ្វើអីវាទៀតទេគឺខ្ញុំ convert វាទៅ smart object ប
តមកទៀតយើងចូលទៅពាក្យថា fx យកពាក្យថា inner glue ក៏បានឬក៏បងប្អូនមានអ្វីដែលដាក់ផ្សេងពីហ្នឹងក៏បានដែរអញ្ចឹងខ្ញុំយក inner glue អញ្ចឹងចុះហើយកន្លែងcolor mode នេះខ្ញុំយក linear dot 8ហើយ opacity ខ្ញុំយកព្រមតែ55ទេហើយ contour នេះគឺបងប្អូនជ្រើសរើសតាមអ្វីដែលបងប្អូនពេញចិត្តទៅវាមានបែបនេះបែបនេះបែបនេះឬក៏បែបនេះអញ្ចឹងទៅបងប្អូនស្រឡាញ់មួយណាអាចយកបានអញ្ចឹងចូលប៉ុណ្នេះខ្ញុំយកដំបូងគេហ្នឹងចុច OK បន្តមកទៀតគឺយើងអត់មានអីផ្សេងក្រៅពី link វាទេកុំឲ្យវារបូតចេញពីគ្នាអញ្ចឹងខ្ញុំ link វាមួយទៀតណាអញ្ចឹងរួចរាល់ហើយបងប្អូនត្រូវទៅសេនៅពាក្យថាឈុតពិសេសអញ្ចឹងយើងធ្វើទៅគឺ text ណាអូខេអញ្ចឹងឈុតពិសេសអញ្ចឹងខ្ញុំទៅសេខ្ញុំយកពណ៌សហើយកន្លែងនេះបងប្អូនជ្រើសរើស font ដែលបងប្អូនពេញចិត្តទៅដោយសារតែខ្ញុំមានតែប្រើមីសានខ្មែរហើយខ្ញុំបដូរ font កន្លែងនេះទៅខ្មែរអូខេខ្ញុំសរសេរថាឈុតពិសេសណាអញ្ចឹង control A ដើម្បី select ហើយកន្លែងនេះគឺជា alignment អានេះគឺ center ខ្ញុំយក center ណាអញ្ចឹងខ្ញុំពង្រីកទំហំវាបន្តិចហើយកន្លែងsize នេះគឺខ្ញុំយកdemi bold ណាចូលប៉ុណ្ណឹងបន្តមកទៀតយើងនឹងបង្កើតនៅ stroke ឲ្យវាមួយទៅដោយសារបោះគេនេះគឺមាន stroke ពណ៌ក្រហមមួយជាមួយពណ៌សមួយទៀតអញ្ចឹងវាមានពីរតង់ណាអញ្ចឹងយើងចូល fx យកពាក្យថា stroke អញ្ចឹងកន្លែង stroke ពណ៌សនេះបងប្អូនដូរទៅពណ៌ក្រហមទៅហើយកន្លែង inside នេះយើងយកពាក្យថា outside ដើម្បីឲ្យ stroke វានៅខាងក្រៅអញ្ចឹងយើង add stroke មួយទៀតយកពណ៌សเนาะគឺបែបហ្នឹងនេះគឺcopy វាតែម្ដងទៅគឺ control J ឬក៏ alt ទាញវាចុះក្រោមក៏បានដែរហើយខ្ញុំ control T ខ្ញុំទាញវាចុះមកក្រោមហើយខ្ញុំពង្រីកដោយសរសេរថាញ៉ាំបាន2នាក់ញ៉ាំបាន2នាក់ខ្ញុំចុច control A select បដូរនៅ size ទំហំទៅជា heavy ហើយ control T ពង្រីកនៅទំហំអស់វាអូខេអញ្ចឹងខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតយើងទៅធ្វើនៅ$10នេះប៉ុន្តែខ្ញុំគិតថា$10ដែលធ្វើនេះគឺយើងអាចធ្វើនៅក្នុង Photoshop ដោយប្រើវិធីសាស្ត្រផ្សេងៗបានប៉ុន្តែវាអត់ស្អាតអញ្ចឹងខ្ញុំណែនាំបងប្អូនឆ្លងទៅកាន់កម្មវិធីមួយគឺ Illustrator អូខេអញ្ចឹងយើងចូលទៅ Illustrator ចូលពាក្យថា create new ហើយនៅកន្លែងនេះបងប្អូនអាចជ្រើសរើសនៅទំហំដែលបងប្អូនពេញចិត្តអញ្ចឹងខ្ញុំយក print យក A4 កន្លែងនេះខ្ញុំយកវាគឺ RCB សំទោសគឺ RGB ណាហើយខ្ញុំយក portrait សំទោសគឺ landscape ហើយចុចពាក្យថា create ហើយទំហំប៉ុណ្ណេះវាគ្រប់គ្រាន់ហើយអញ្ចឹងយកចុចពាក្យថា create ហើយខ្ញុំចុចទៅ window យក workspace យកបែបនេះគឺ essential classic ណាយកបែបនេះព្រោះខ្ញុំចូលចិត្តប្រើបែបហ្នឹងអញ្ចឹងខ្ញុំនឹងបង្កើតនៅ text មួយហើយបងប្អូនទៅសេណាក៏បានដែរខ្ញុំទៅសេនេះចុះដើម្បីឲ្យវាមើលឃើញច្បាស់អញ្ចឹងវាទំហំពេកតូចពេកយើងចុចកន្លែងនេះយកទំហំធំអញ្ចឹងខ្ញុំបដូរទៅជា font អង់គ្លេសវិញ$10ហើយ control A យើងមើលកន្លែង character នេះគឺបងប្អូនបដូរទៅកាន់ font ដែលបងប្អូនពេញចិត្ត font នេះគឺ Akira
pen ណា super bowl ខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតខ្ញុំចុច shift ដើម្បីពង្រីកវាឲ្យធំអញ្ចឹងក្នុង Illustrator គឺវាអត់ដូច Photoshop ទេគឺយើងអាចបដូរអីបានច្រើនទេព្រោះប៉ុន្តែវាមានពណ៌ច្រើនដូចគ្នាអញ្ចឹងយើងកុំតន់ខ្វល់ទី1យើងចូលទៅ appearance ឬក៏នៅកន្លែងនេះយើងចុចលើវាទៅហើយយើងបិទពណ៌វាសិនណាកន្លែងពណ៌នេះយើងអត់ឃើញថានេះទេអញ្ចឹងទៅយើងយកពាក្យថានេះ default switch Illustrator អញ្ចឹងវានឹងចេញពណ៌បែបហ្នឹងមកប៉ុន្តែយើងអាច rotate ពណ៌ផ្សេងទៀតប៉ុន្តែខ្ញុំអត់ទាន់ចង់បានពណ៌អញ្ចឹងទេអញ្ចឹងយើងបិទពណ៌ហ្នឹងសិនយើងចុចកន្លែងនេះ none ឬក៏អាហ្នឹងគេហៅអីទេខ្ញុំភ្លេចសញ្ញាហ្នឹងអញ្ចឹងយើងយក none អញ្ចឹងទៅបន្តមកទៀតយើងទៅ add new field នៅកន្លែងនេះ appearance ណាយើង add new field អញ្ចឹងកន្លែងនេះយើងចុចយកនេះកន្លែងនេះក៏បានចុចនៅកន្លែងនេះ switch យក default នេះក៏បានដែរប៉ុន្តែអូខេយកនេះចុះវាលឿនណាបន្តមកទៀតយើងធ្វើការ copy ណាយើង copy នេះគឺចុចអាកន្លែងសញ្ញាបូកនេះមួយទៅចុចលើវាមួយយើងឈរនៅកន្លែងដែលយើង copy នេះយើងបដូរពណ៌នេះពណ៌នេះយកពណ៌រាងប្រផេះដើម្បីមើលឃើញអញ្ចឹងបដូរពណ៌រួចយើងមើលពណ៌នេះអញ្ចឹងយើងយកពាក្យថា fx យកពាក្យថា distort transform អញ្ចឹងយកពាក្យថា transform effect អញ្ចឹងកន្លែង horizontal នេះខ្ញុំយកវា 0.5 ហើយអាក្រោមក៏ 0.5 ដែរអូខេហើយកន្លែង copy នេះបងប្អូនដាក់នៅចំនួនដែលបងប្អូនពេញចិត្តអញ្ចឹងខ្ញុំដាក់20អញ្ចឹងយើងមើលអត់ឃើញទេប៉ុន្តែយើងចុចកន្លែង preview ណាអូខេនេះឃើញវាចេញមកហើយអញ្ចឹងវាដូច 3D វាស្អាតជាង Photoshop អញ្ចឹងខ្ញុំយកតែ20ទេចុច OK អញ្ចឹងកន្លែងដែលយើងដាក់តម្លៃដែលវាមាន 0. ប្រហែលហ្នឹងគឺកន្លែងនេះបងប្អូនឃើញបើយើងដាក់វាតិចវាកាន់តែកន្លែងហ្នឹងវាស្អាតតែវាដាក់ច្រើនកន្លែងហ្នឹងវាកាន់តែរីកនៅទំហំធំអញ្ចឹងវាអត់អីទេយើងយកប៉ុណ្្នឹងយើងចុចលើវាយើងចុច Ctrl C ឬក៏ Ctrl X ក៏បានដែរអញ្ចឹងយក Ctrl C ចូលទៅ Photoshop យើងវិញយើងផាសវាទៅចុច Ctrl V ណាចុច Ctrl V ហើយយើងយក Smart Object ចុច OK ណាអូខេយើងពង្រួមវាបានអត់បញ្ហាទេណាពង្រួមអូខេអញ្ចឹងកន្លែងកែវកាហ្វេនេះវារាងធំយើងឲ្យវាទូចបន្តិចទៅអូខេទូចប៉ុណ្ណឹងអញ្ចឹង$10របស់យើងគឺបានចេញរូបរាងហើយយើងបង្កើតនៅ shadow វាគឺ fx drop shadow គឺបងប្អូនយកពណ៌ខ្មៅយកខ្មៅពេកហើយកន្លែងផ្សាយសម្រាប់ blur នេះយករាងគ្រាន់បើទៅអូខេខ្ញុំយកប៉ុណ្ណឹងហើយបន្តមកទៀតគឺយើងបង្កើតនៅ shape មួយជាមួយនឹងអក្សរថាតម្លៃត្រឹមតែអញ្ចឹងយើងបង្កើតគ្រប់អវយមួយទៅដាក់ថា right control shift ឬក៏ចុចកន្លែងនេះគឺបង្កើតលេខថ្មីគឺយើងចុចនៅ shortcut អក្សរ U ឬក៏ចុចកន្លែងនេះយកពាក្យថា rectangle tool យកវាមកគូសបែបហ្នឹងទៅបន្តមកទៀតយើងចង់ឲ្យវាមូលណាអញ្ចឹងយើងមើលនេះកន្លែងនេះទាញវាអត់ទៅវាមូលហើយបង្កើតលេខថ្មីមួយអូខេអញ្ចឹងយើងចុចនឹងហើយយើងទៅសេទៅបាទហើយអញ្ចឹងយើងទៅសេវាទៅគឺបង្កើត layer មួយទៀតទៅសេថាតម្លៃត្រឹមតែអញ្ចឹង Ctrl A ហើយបដូរ font វាណាគឺមីសានខ្មែរហើយខ្ញុំ Ctrl T
ហើយពង្រួមវាទៅអូខេអញ្ចឹងតម្លៃត្រឹមតែប៉ុណ្ណឹងតទៅទៀតគឺយើងនេះធ្វើតាក់ទងជាមួយនឹង logo របស់ Food Panda ហើយនឹង e-gate អញ្ចឹងខ្ញុំបង្កើតក្រុមមួយទៀតគឺដាក់ថា logo សំទោសដូ keyboard សិនគឺ logo food ហើយ control shift n បង្កើតនៅ new layer អញ្ចឹងអាហ្នឹងវាអត់ប្រហែលទេយើងមើលទៅលើ shape របស់គេហ្នឹងគឺវាមានរាងស្ទៀង 3D វាមានកម្រាស់បង្ហៀងនិងអត់បង្ហៀងអញ្ចឹងគឺយើងអត់ប្រហែលទេយើងប្រើ shortcut U ប៉ុន្តែរបស់យើងនៅកន្លែងនេះគឺវាជាប់នៅ circle អញ្ចឹងយើងចង់បាននៅទម្រង់ផ្សេងយើងប្រើ shift ជាមួយអក្សរ U ពេលវាឆ្លាស់ចុះឆ្លាស់ឡើងអញ្ចឹងខ្ញុំយក rectangle អញ្ចឹងយើងគូរទៅចុច shift ផងដើម្បីឲ្យវាស្មើហើយកន្លែងមានរង្វង់4នេះបងប្អូនអាចទាញកំណោងវាទៅខ្ញុំយកកំណោងប៉ុណ្ណេះបន្តមកទៀតបងប្អូនចុចនៅ control J ដើម្បី copy វាមួយបន្តមកទៀតបងប្អូនចូលនៅ layer rectangle ខាងក្រោមនេះបន្តមកទៀតយើងចុចបង្កើតក្រុមមួយហើយអូសវាចូលក្រុមហ្នឹងបន្តមកទៀតបងប្អូនចុចនៅ shortcut មួយគឺ control Alt Shift ជាមួយនឹង arrow key ដែលមានឆ្វេងស្ដាំលើចុះក្រោមអញ្ចឹងខ្ញុំចង់ឲ្យវាទៅខាងមុខអញ្ចឹងខ្ញុំយក arrow key ទៅខាងស្ដាំដៃអញ្ចឹងចុច3-4 ដងទៅអូខេអញ្ចឹងខ្ញុំដងវាទៅនេះចុចទៀត copy វាហ្នឹងកុំចុចច្រើនពេកតែវាទៅច្រើនពេកវាឆ្ងាយអញ្ចឹងវាពិបាកអញ្ចឹងទៅខ្ញុំយកប៉ុណ្្នឹងសិនបន្តមកទៀតយើងបិទ group បន្តមកទៀតយើងចូលទៅ FX យក color overlay បន្តមកទៀតកន្លែង color នេះបងប្អូនបដូរទៅ color ដែលវាមានភាពប្រហែលជាមួយនឹងពណ៌សដើម្បីឲ្យវាឃើញជាទម្រង់បែប 3D អញ្ចឹងវាទៅរាងឆ្ងាយពេកអញ្ចឹងទៅយើងអាចរំកិលវាណាអូខេអញ្ចឹងខ្ញុំសូម control T ជាមួយនឹង shift ចាប់ទាញវាអញ្ចឹងទៅដាក់វាចុះក្រោមបន្តិចណាទៅឲ្យទំនោរអញ្ចឹងខ្ញុំយកប៉ុណ្ណឹងបន្តមកទៀតខ្ញុំទៅយករូប Food Panda ហើយនឹង e-gate អញ្ចឹងរូបហ្នឹងសូមអធិស្ឋានខ្ញុំទៅយកនៅក្នុង file folder នេះទៅគឺខ្ញុំបាន download អញ្ចឹងខ្ញុំទាញយករូប Food Panda ខ្ញុំបង្រួមវាបន្តិចហើយដាក់បែបហ្នឹងតមកទៀតយើង clipping mask ឬក៏យើងប្រើអក្សរ Alt ឬក៏ right click ខាងស្ដាំយកពាក្យថា create clipping mask អញ្ចឹងយើងចុច control T ដើម្បី transform និងពង្រួម logo ឲ្យចំកណ្ដាលเนาะអញ្ចឹងខ្ញុំយកប៉ុណ្នេះបន្តមកទៀតយើងមើលរបស់គេគឺវាមាន stroke នៅខាងក្រៅមួយជាន់ទៀតអញ្ចឹងយើងអត់បញ្ហាទេយើងដាក់ stroke យើងនៅលើ rectangle កុំដាក់ stroke នៅលើរូប panda នេះដោយសារ panda វាបានចូលទៅក្នុង rectangle ហើយអញ្ចឹងនៅពេលដែលយើងប៉ះពាល់ rectangle ទៅeffect ផ្សេងៗហ្នឹងវាឲ្យផលទៅក្នុង Food Panda ហ្នឹងដែរអញ្ចឹងយើងចូលទៅ rectangle ចូល effect យក stroke ហើយកន្លែងនេះគឺយើងយកពណ៌សទៅហើយកន្លែង outside នេះយើងអាចយក inside ណាអញ្ចឹងយើងយក inside គឺយកទំហំប្រហែលជា3ប៉ុណ្នេះគឺអូខេហើយបន្តមកទៀតខ្ញុំគ្រប់វាទាំងអស់បែបហ្នឹងហើយបន្តមកទៀត copy ចុច control J ហើយធ្វើការទាញវាទៅកាន់ទិសដៅផ្សេងអូខេទិសដៅវានៅទីណាខ្ញុំដាក់នៅទីនេះចុះអញ្ចឹងកន្លែងនេះបងប្អូនចុចវាមកហើយបិទភ្នែករូបpanda នឹងសិនហើយខ្ញុំចូលទៅកាន់ folder យកlogo របស់ e-gate មកមួយទៀតអ
chứng do vì mặt đặt bài bằng sấn bằng ghi bật tích tốt mất tiết dương đọt đá cứ mask đám do biệt thà create clean pick mask chứng xâm sợi về phần nắng hay cái lại logo footprint annex cứ phở đổi kê tới cứ vì riêng bật trị bật tích chứng cứ bật trị bạn ní ok chứng là cái lại nhà so ní nhâm trong bằng ghi vì hỏi thô một tích tiết nữa bằng ghi về thô một tích tiết tới cái thật này cho crop tích để cho crop một tích này chứng cái lại logo ní cứ nhôm đã với cho từ crop vậy nữa ok thở copy kê một tích tới chứng vì admin ATT lại cứ còn ta chia so tại phần nọ chẳng bông ôn ai sẽ xây thay đi tới ở phần nhà tiền á chẳng nhung chơi sẽ xây bật thay mà phần tái nhưng mơ từ lơ poster vào cái tới Vinasol ấy tiết cứ save tại biển tùm rốn đôi chip cài chẳng trong bậc cao group một tiết trong double click đặt một xế cứ style chẳng nước lại nó cứ vì chỉ save nữa which is custom save để bóng ôn ai rột download bàn nữa tại bảo bóng ôn trong mát cho nên tầm lệ save nó được ok xong chia sẻ chẳng save nó cứ vì mình được trong internet đại trong bàn đòn tốt chẳng trong xôm từ cho save nâng sấn lại với riêng dù tịch nó là xa tại vì được trời chẳng tới tầm hôm save nó dựng ai chơi được trong Photoshop ban toàn thà nhưng ở trong chơi vô về srap tại mà đâu tới nhưng srua cho nên càng nghĩa đại và tới nhưng ở toàn chế dựng ai riêng chơi về sân bán á chẳng nó lại ní bia nó lại nè tí ok ồ tới sân ok đi nó lại đi chẳng trong đặt vì nó lại thì muối hai bậc cao layer một tiết đặt vì lại thì một tiết hai bậc cao layer đặt lên đây một tiết hai bậc cao layer một tiết hai đặt nó lại để một tiết nữa chân việc phần nắng và to bậc tiết cứ bọc cái miền lại lên chân dương đặt một tiết tới cứ lái lệch nó sẽ tại lái lệch trong khơi bóng ổn định trán này đi dùng và lái lệch này chẳng ọt vào nhà thế nhưng vô mặt đại đại tới hay phần rịp ruộng tàm đang tới hai phần đồ nơi nô mố từ color mode để bóng ổn định chất chẳng trong xôm vô nơi color linear là xong tốt cứ linear dot add vô color mode nữa cái lại ní vào cái bên drop shadow nữa chẳng dùng drop shadow phân tích tới của click drop shadow nữa chẳng về ở thành hạ thế drop shadow ok chẳng vì bên tay phần nắng nó không poster ngày nữa chẳng giờ nâng chụp clip nơi poster bắt đầu clip nơi ngày sai rồi có ngày đây dùng từ này ở ai xăm nhà bạn ok chẳng bên tập nắng bye bye